Adam Ne Petra រដ្ឋលេខាធិការក្រសួងបរិស្ថានអំពីលនីវអយពរដ្ឋនិងអ្នកពពន់ចូលរួមអភិរក្សសត្វផ្សោតនៅតំបន់អភិរក្សផ្សោតព្រៃកម្ពីនិងអភិរក្សជីវៈចម្រុះផ្សេងទៀតដើម្បីកម្ពុជារក្សាបាននូវដំឡៃធម្មជាតិសកល Adam Neethra បានអំពាវនាវដូច្នេះនៅថ្ងៃទី19ខែមិថុនាឆ្នាំ2022ក្រោយដំណើរទស្សនកិច្ចទៅកាន់តំបន់អភិរក្សផ្សោតព្រៃកម្ពីនៅក្នុងខេត្តកោះចេះរដ្ឋលេខាធិការក្រសួងបរិស្ថានបានបញ្ជាក់ថាតំបន់អភិរក្សផ្សោតព្រៃកម្ពីខេត្តកោះចេះគឺជាតំបន់ដែលមានសារៈសំខាន់សម្រាប់ការរស់នៅរបស់សត្វផ្សោតនៅកម្ពុជា Adam Neethra បានអះអាងថាកម្ពុជានឹងត្រៀមរៀបចំឯកសារស្នាដាក់តំបន់អភិរក្សផ្សោតព្រៃកម្ពីទៅជាបេតិកភណ្ឌធម្មជាតិពិភពលោក ក្នុងបញ្ជីរបស់អង្គការយូណេស្កូដើម្បីឲ្យសម្រាប់បាននៅកូដៅនេះអេដាមរតលេខាធិការក្រសួងបរិស្ថានបានតទៅទូចឲ្យពលរដ្ឋនិងមន្ត្រីពាក់ព័ន្ធទាំងអស់រួមគ្នាអភិរក្សនិងការពារសត្វផ្សោតនៅកម្ពុជាអេដាម नेते ភក្ត្រាបានលើកឡើងថាក្រៅពីអនុវត្តយុទ្ធនាការអន្តិសោននៅខេត្តចំនួន5ក្រសួងបរិស្ថានបានជំរុញឲ្យអនុវត្តយុទ្ធនាការអន្តិក្នុងតឹង ផងដែរកន្លងមកសត្វផ្សោតនៅកម្ពុជាជាច្រើនក្បាលត្រូវបានបាត់បង់ជីវិតដោយសារតែជួប மோ ងរបស់អ្នកនេសាទនិងដាក់ឧបករណ៍ឆក់សមបញ្ជាក់ផងដែរថាបច្ចុប្បន្នកម្ពុជានៅសល់សត្វផ្សោតចំនួន89ក្បាលដែលកំពុងតែរស់នៅលើដងទន្លេមេគង្គពីខេត្តក ੍ਰ េជទៅខេត្តស្តង់ត្រែងសមជំរាបថាផ្សោតទឹកសាបកម្ពុជានៅសល់ចំនួន89ក្បាលកំពុងរស់នៅលើដងទន្លេមេគង្គពីខេត្តក ੍ਰ េជទៅស្តង់ត្រែង